បាទឥឡូវយើងចូលដល់អាថ៌កំបាំងទី3ដែលគេឲ្យចំណងជើងថាបន្ថែមធម្មពលសញ្ចេតញ្ញវឹកហាត់ការមើលមនុស្សនិងរឿងផ្សេងផ្សេងឲ្យបានស្ទាត់អូខេឥឡូវយើងសិក្សាពីការមើលមនុស្សវិញណានៅរសៀលថ្ងៃមួយដែលមានអាកាសធាតុល្អគួរជាទីស្រស់ស្រាយអារម្មណ៍លោក Geller បានបបួលខ្ញុំទៅកំសាន្តជិះទូកកំសាន្តបាទពេលនោះខ្ញុំសប្បាយចិត្តណាស់ហើយបានអរគុណព្រះជាម្ចាស់ដែលធ្វើឲ្យខ្ញុំបានមកដល់ Florida នេះនៅពេលដែលទូកចេញពីច្រាំងចូលទៅសមុទ្រនោះមេរៀនក៏បានចាប់ផ្ដើមឡើងបន្តទៀតខ្ញុំគិតថាពាក្យប្រៀនប្រដៅរបស់លោក Geller កន្លងមកមានតម្លៃជាងការទៅចុះឈ្មោះរៀន MBA ឆ្ងាយណាស់លោក Geller បានទម្លាក់ខ្លួនអង្គុយនៅលើកៅអីដែលនៅលើដំបូលទូកហើយចាប់ផ្ដើមនិយាយនៅខណៈនោះខ្ញុំបានប្រមូលអារម្មណ៍ទាំងអស់ដើម្បីស្ដាប់សម្ដីរបស់គាត់ឲ្យបានគ្រប់ម៉ាត់បើមិនចេះបញ្ជាចង្កូតទេទោះបីនាវាកំសាន្តធំប៉ុណ្ណាក៏នៅតែទៅលិចដែរក៏នៅតែលិចដែរបាទអញ្ចឹងយើងត្រូវតែចេះបញ្ជាចង្កូតគ្រានោះគាត់ចាប់ផ្ដើមនិយាយថាតើឯងឃើញចរន្តទឹកឬទេរឿងដែលអ្នកដើរសមុទ្រយកចិត្តទុកដាក់បំផុតគឺរឿងចរន្តទឹកនិងខ្យល់ជីវិតមនុស្សក៏ដូចគ្នាដែរប្រសិនបើយើងចាប់អារម្មណ៍នឹងការប្រែប្រួលមិនចាប់អារម្មណ៍នឹងការប្រែប្រួលទេយើងអាចនឹងភ្លៀងភ្លាត់រហូតដល់ជីវិតត្រូវខូចខាតបានទូកមួយនេះមានម៉ាស៊ីនអាចនឹងមិនអីទេអាចនឹងមានន័យថាអាចនៅនឹងតល់នៅមិនមានផ្អៀងវិចវិយឯបាទសំបញ្ជាក់កន្លែងនឹងតិចតែបើជាទូកក្តោងវិញហើយមើលចរន្តទឹកឬខ្យល់ខុសនោះវានឹងមានគ្រោះថ្នាក់រហូតដល់ស្លាប់បានអ្វីដែលគួរឲ្យខ្លាចជាងនេះទៅទៀតគឺមនុស្សជាច្រើនមិនដឹងថាមានចរន្តទឹកនិងខ្យល់ទាំងនេះទេពួកគេគិតត្រឹមតែថាតើនឹងត្រូវជិះទូកមួយណាហើយអ្នកខ្លះសុំត្រឹមតែជាទូកធំគឺគ្រប់គ្រាន់ហើយប៉ុន្តែទោះជាបន្ទប់សម្រាកឬគ្រឿងបរិក្ខារល្អយ៉ាងណាក៏ដោយបើអ្នកបើកទូកគ្រប់គ្រងចង្កូតមិនបានល្អទេទោះជាទូកកំសាន្តនោះធំជាងទូកទីតានិកក៏ត្រូវតែលេចដែរជីវិតរបស់ខ្ញុំចាប់ផ្ដើមពីទូកអំតូចតូចបន្ទាប់មកពង្រីកឲ្យខ្លាយជាធំរហូតដល់អាចរស់នៅតាមបែបខ្លួនឯងដូចសព្វថ្ងៃនេះរឿងដ៏សំខាន់ដែលជួយឲ្យខ្ញុំធ្វើដូច្នេះបានគឺសមត្ថភាពក្នុងការមើលចរន្តទឹកនិងខ្យល់ឬសមត្ថភាពក្នុងការមើលរឿងផ្សេងៗឲ្យបានស្ទាត់នោះឯងឯងត្រូវចេះប៉ាន់ស្មានស្ថានភាពឲ្យបានថាតើនិន្នាការរបស់សង្គមដូចម្តេចឬចរន្តប្រាក់កំពុងហូរទៅណាសេដ្ឋីតែងតែប្រើប្រព័ន្ធប្រសាទទាំងអស់របស់គេទៅលើការមើលចរន្តនេះឯងដោយសារតែសង្គ្រាមខ្ញុំបានសិក្សារឿងនេះដើម្បីខ្ញុំត្រៀមលក្ខណៈឲ្យបានគ្រប់ពេលព្រោះថាបើប្រទេសដែលខ្ញុំរស់នៅអាចនឹងកើតវិបត្តិខ្ញុំក៏ត្រៀមភៀសខ្លួនបានគ្រប់ពេលដែររឿងនេះជនជាតិជប៉ុនដែលស្រឡាញ់ប្រទេសដូចឯងមិនអាចនឹកឃើញរូបភាពដូចនេះបានឡើយទោះបីជាវាជារឿងដែលគួរឲ្យកោតសរសើរក៏ដោយប៉ុន្តែបើពិចារណាឲ្យឃើញថាស្ថានភាពមិនល្អនោះឯងក៏ត្រូវធ្វើចិត្តភៀសខ្លួនចេញឲ្យបានដែរភ្លាមៗនោះខ្ញុំក៏សួរថាតើខ្ញុំគួរមើលចរន្តដោយម្តេចទៅគាត់ក៏ឆ្លើយថាឯងគួរតែមើលបន្ទាប់ពីនេះទៅសង្គមនឹងទៅជាយ៉ាងណាពេលនេះអ្នកណាអ្នកណាក៏គេនិយាយសេដ្ឋកិច្ចអាមេរិកមិនល្អប៉ុន្តែចាប់ពីពេលនេះទៅអាចនឹងល្អប្រសើរឡើងចំណែកសេដ្ឋកិច្ចនៅក្នុងប្រទេសរបស់ឯងវិញកំពុងរីកចម្រើនពេញមួយទំហឹង
ខណៈដែលយើងជជែកគ្នានេះជប៉ុនកំពុងស្ថិតនៅក្នុងពេលសេដ្ឋកិច្ចពពុះសាប៊ូបាទសេដ្ឋកិច្ចពពុះសាប៊ូតែបន្តិចទៀតនឹងអាក្រក់វិញមុននេះខ្ញុំឃើញព័ត៌មានចុះផ្សាយថាតម្លៃដីនៅប្រទេសជប៉ុនឡើងខ្ពស់ណាស់សម្បីតែទំហំតូចមួយក៏ថ្លៃមហាសាលដែរខ្ញុំមិនដឹងរឿងរ៉ាវប្រទេសជប៉ុនច្រើនប៉ុណ្ណាទេប៉ុន្តែគ្រាន់តែស្ដាប់ក៏ដឹងថាមិនយូរប៉ុន្មានពពុះសាប៊ូនឹងបែកជាមិនខានសេដ្ឋកិច្ចពិភពលោកមានដំណើរការជីវិតបាទជីវិតដាក់វត្តដាក់នឹងដូច្នេះនៅពេលដែលសេដ្ឋកិច្ចល្អដល់កំពូលហើយវានឹងធ្លាក់ចុះទៅវិញជារឿងធម្មតាមើលទៅពេលនេះប្រទេសជប៉ុនកំពុងសប្បាយចិត្តខ្លាំងណាស់ថាគេអាចនឹងសន្ទុះគេអាចនឹងឈ្នះអាមេរិកប៉ុន្តែឯងត្រូវចាំថាមនុស្សដែលក្អេងក្អាងរមែងតែងតែចាញ់កន្លងមកអាមេរិកក៏ធ្លាប់ក្អេងក្អាងដូច្នេះដែរដូចជានៅក្នុងអំឡុងសតវត្ស1960ទីជាសម័យដែលអាមេរិកយល់ច្រឡំថាខ្លួនឯងអស្ចារ្យជាងគេនៅក្នុងលោកដូច្នេះហើយទើបហ៊ានឈ្លានពានសម្បីតែប្រទេសតូចតាចនៅក្នុងទ្វីបអាស៊ីដើម្បីបង្ហាញពីអានុភាពរបស់ខ្លួនឲ្យពិភពលោកបានឃើញថាគេខ្លាំងនិងអស្ចារ្យជាងគេប៉ុន្តែទីបំផុតលទ្ធផលចេញមកដូចដែលយើងបានដឹងហើយឯងត្រូវចាំថាឲ្យច្បាស់ថាពេលដែលយើងក្អេងក្អាងពេលនោះនឹងធ្លាក់ចុះភ្លាមប្រទេសជប៉ុនពេលនោះក៏ដូចជាប្រទេសក្នុងពេលនេះដែរមិនយូរប៉ុន្មានអាមេរិកនឹងត្រឡប់យកមកឈ្នះវិញម្ដងទៀតបានទម្រាំដល់ពេលនោះសូមឲ្យឯងនឹកឃើញរឿងនេះហើយត្រូវចាំទុកឲ្យច្បាស់ថាចាប់ពីពេលនេះទៅ10ឆ្នាំឬ20ឆ្នាំទៀតពេលដែលអាមេរិកត្រឡប់មកកាន់ភាពក្អេងក្អាងម្ដងទៀតចំណុចផ្លាស់ប្ដូររបស់ហ្គេមនឹងត្រូវដល់ពេលដែលយើងមើលចរន្តរបស់ប្រាក់ឯងមិនចាំបាច់ត្រូវប្រើចំណេះដឹងផ្នែកសេដ្ឋកិច្ចខ្ពស់ទេគ្រាន់តែប្រើសម្បញ្ញៈនិងសញ្ចេតញ្ញាណរបស់ខ្លួនគឺគ្រប់គ្រាន់ហើយប៉ុន្តែអ្វីដែលសំខាន់គឺកុំឆ្លក់វង្វេងនឹងនិន្នាការរបស់សង្គមតូចតាចឲ្យសោះគឺត្រូវពិចារណារឿងរ៉ាវទាំងឡាយពីនិន្នាការសង្គមធំៗដែលកើតឡើងយ៉ាងតិចក្នុងរយៈពេល5ឆ្នាំឬ10ឆ្នាំនោះមើលខ្សែវាសនានិងវដ្តនៃជីវិតឲ្យយល់អ្វីដែលសំខាន់មួយទៀតនោះគឺវដ្តនៃជីវិតវាសនារបស់មនុស្សមានឡើងមានចុះដូចនឹងរឿងសង្គមប្រទេសជាតិនិងវប្បធម៌អញ្ចឹងដែរនៅពេលដែលវាសនាល្អធ្វើអ្វីក៏រលូនដែរប៉ុន្តែវាសនាមិនល្អវិញនោះធ្វើអ្វីក៏ខុសដែរពួកដែលមើលទៅហាក់ដូចជានឹងទទួលបានជោគជ័យប៉ុន្តែបែរជាបរាជ័យពាក់កណ្ដាលទីនោះគឺដោយសារតែមើលវដ្តនៃជីវិតខុសនោះឯងជីវិតមនុស្សតែងតែមានជោគវាសនាចូលមកពាក់ព័ន្ធជាមួយជានិច្ចដូច្នេះបើចង់ទទួលបានជោគជ័យឯងត្រូវដឹងឲ្យច្បាស់ថាតើវាសនាជីវិតរបស់ខ្លួនកំពុងស្ថិតនៅក្នុងពេលឡើងឬធ្លាក់ចុះត្រូវមើលឲ្យដឹងថាតើពេលនេះគួរជន់ហ្វ្រាំងឬបន្ថែមល្បឿនបើវាសនាកំពុងធ្លាក់ចុះឯងត្រូវហាមចិត្តខ្លួនឯងមិនឲ្យធ្វើអ្វីហួសពីមាត់ឡើយគឺត្រូវប្រើជីវិតដោយសន្សំពេលណាដែលវាសនាល្អឯងនឹងមានអារម្មណ៍ហាក់ដូចជាកំពុងបណ្ដែតទូកនៅក្រោមអាកាសធាតុដ៏ស្រស់ស្អាតលុះពេលទៅដល់ចូលបើកដោងទូកឲ្យពេញទំហឹងហើយតស៊ូធ្វើយ៉ាងណាឲ្យដឹងពីលទ្ធផលចាញ់ឈ្នះបើឯងចេះមើលខ្សែវាសនារបស់ខ្លួនឯងនឹងអាចជៀសផុតពីកំហុសនិងមិនឲ្យមានការខូចខាតធ្ងន់ធ្ងរឡើយរកមើលសក្តានុពលរបស់មនុស្សនិងក្រុមហ៊ុនឲ្យឃើញចឹងគាត់ឲ្យមើលសក្តានុពលរបស់មនុស្សយើងហ្នឹងណា
ហើយនឹងរបស់ក្រុមហ៊ុនអីក៏ដោយលោក Gallup បាននិយាយបន្តទៀតថារឿងមួយទៀតជីវិតរបស់ឯងដោយម្ដេចនោះវាអាស្រ័យលើមនុស្សដែលឯងសាបគប់ជាមួយដូច្នេះឯងត្រូវសាបគប់ជាមួយនឹងមនុស្សឲ្យបានច្រើនបំផុតតាមតែដែលអាចធ្វើទៅបានហើយមើលឲ្យឃើញក្នុងរយៈពេល5នាទីថាមនុស្សដែលឯងកំពុងសាបគប់នោះគឺជាមនុស្សដូចម្ដេចព្រោះបើឯងមិនអាចធ្វើបានទេឯងនឹងត្រូវជួបរឿងអាក្រក់អាក្រក់គ្រប់រឿងជាមិនខានប៉ុន្តែតាមពិតក្នុងវ័យកំឡោះក្រមុំការបានជួបរឿងដែលធ្វើឲ្យឈឺចាប់ក៏ល្អដែរព្រោះនាពេលអនាគតវានឹងមានប្រយោជន៍ចំពោះឯងការស្គាល់មនុស្សចាស់ចាត់ទុកជាចំណុចចាប់ផ្ដើមដ៏សំខាន់នៅក្នុងការធ្វើធុរកិច្ចហើយនៅពេលអនាគតនៅពេលដែលបង្កើតក្រុមហ៊ុនខ្លួនឯងឡើងឯងនឹងមើលឲ្យដឹងថានរណាស័ក្តិសមនឹងការងារណាឯងនឹងគ្មានថ្ងៃបង្កើតក្រុមហ៊ុនក្រុមមនុស្សដ៏ល្អបានឡើយខ្ញុំសួរគាត់ទៀតថាតើតើត្រូវធ្វើដូចម្ដេចទើបមើលដឹងទៅអ្ហ៎គាត់ក៏ឆ្លើយទៀតណាងាយខ្លាំងណាស់ឯងគ្រាន់តែសម្លឹងភ្នែករបស់គេហើយមើលថាតើមានភាពស្មោះត្រង់នៅក្នុងកែវភ្នែកនោះដែរឬទេត្រូវប្រយ័ត្នមនុស្សដែលញញឹមមិនដូចធម្មជាតិរបស់គេឲ្យបានល្អរីឯមនុស្សដែលស្មោះត្រង់និងរស់នៅដោយសប្បាយរីករាយគេនឹងមានស្នាមញញឹមដែលស្រស់ស្រាយនៅពេលដែលពិចារណានិស័យរបស់អ្នកដតីចូលសង្កេតថាតើគេប្រព្រឹត្តខ្លួនដូចម្ដេចចំពោះមនុស្សដែលមិនផ្ដល់ប្រយោជន៍អ្វីដល់គេឧទាហរណ៍ដូចជាសាឡបងសង្កេតមើលតើគេប្រព្រឹត្តខ្លួនដូចម្ដេចចំពោះបុគ្គលិកបម្រើភោជនីយដ្ឋានឬអ្នកបោសសម្អាតព្រោះចរិតពិតរបស់គេនឹងបង្ហាញចេញនៅក្នុងពេលនោះឯងប៉ុន្តែសម្រាប់មនុស្សដែលមានភាពស្មោះត្រង់នឹងនិយាយអរគុណអ្នកទាំងនោះយ៉ាងសុភាពចំណែកមនុស្សដែលមិនស្មោះត្រង់ទោះជាគេនិយាយសុភាពជាមួយឯងក៏ដោយតែគេនឹងនិយាយស្ដីមិនចេះក្រែងចិត្តមនុស្សដែលមានឋានៈទាបជាងខ្លួនឡើយតើត្រូវមើលថាក្រុមហ៊ុនណាល្អឬមិនល្អដូចម្ដេចទៅខ្ញុំសួរទៀតគាត់ក៏ឆ្លើយថាឯងត្រូវមើលធាតុពិតរបស់ធុរកិច្ចនោះឲ្យបានឃើញតើមានសក្តានុពលដល់កម្រិតណាបើទឹកមុខរបស់ប្រធានក្រុមហ៊ុនមិនល្អឬក៏ត្រូវតែប្រុងប្រយ័ត្នដែរព្រោះការគ្រប់គ្រងរបស់ក្រុមហ៊ុនមិនសូវរលូនឡើយហើយត្រូវមើលផងថាតើប្រធានក្រុមហ៊ុនញៀនស្រាស្រីលបែងឬទេវឹកហាត់ធម្មពលសញ្ជាតិញ្ញាណរបស់អ្នកលោក Geller បាននិយាយបន្តថាការវឹកហាត់ធម្មពលសញ្ជាតិញ្ញាណគឺជារឿងសំខាន់ខ្លាំងណាស់ពេលដែលឯងត្រូវសម្រេចចិត្តនៅដំណាក់កាលចុងក្រោយខ្ញុំនឹងប្រើសញ្ជាតិញ្ញាណរបស់ខ្ញុំអ្នកគ្រប់គ្រងភាពច្រើនមើលទៅហាក់បីដូចជាមនុស្សដែលសម្រេចចិត្តប្រកាន់យកហេតុផលប៉ុន្តែពេលដែលត្រូវសម្រេចចិត្តរឿងសំខាន់សំខាន់គេនឹងប្រើសញ្ជាតិញ្ញាណជំនួសវិញហើយការហើយបើគេកាន់តែទទួលបានជោគជ័យច្រើនប៉ុណ្ណាគេកាន់តែដោះខាត់នៅសញ្ជាតិញ្ញាណរបស់គេឲ្យមុតស្រួចឡើងប៉ុណ្ណោះដែរខ្ញុំចង់ឲ្យឯងជឿសញ្ជាតិញ្ញាណរបស់ឯងនិងការធ្វើធុរកិច្ចនិងការសាបគប់របស់អ្នកដទៃមានរឿងជាច្រើនដែលខួរក្បាលរបស់មនុស្សយើងមិនអាចផ្ដោតចម្លើយបានដូច្នេះហើយទើបអ្នកដែលរៀនបានឋានៈទាបមួយចំនួនទទួលបានជោគជ័យច្រើនជាងអ្នកដែលរៀនបានឋានៈខ្ពស់ខ្ពស់តាមពិតប្រសិនបើគេរៀនមហាវិទ្យាល័យគេអាចនឹងមានទម្លាប់ចូលចិត្តប្រើហេតុផលរហូតបាត់បង់សញ្ជាតិញ្ញាណរបស់ខ្លួនឯងក៏ថាបានប៉ុន្តែរឿងសំខាន់នៅក្នុងការរស់នៅក្នុងការធ្វើធុរកិច្ចគឺសញ្ជាតិញ្ញាណនៅក្នុងការយករួចខ្លួនដូចសត្វទៅវិញទេសញ្ជាតិញ្ញាណខុសពីអារម្មណ៍ទូទៅដូចម្ដេចខ្ញុំសួរទៀត
សញ្ជាតិញ្ញាណគឺជាអារម្មណ៍ដែលស្ថិតស្ថេរមិនផ្លាស់ប្ដូរចំណែកអារម្មណ៍គឺជាប្រព័ន្ធប្រសាទដែលផ្លាស់ប្ដូរចុះឡើងដោយញីគាត់ឆ្លើយអញ្ចឹងបាទដូច្នេះតើត្រូវធ្វើដំណេចដើម្បីអភិវឌ្ឍសញ្ជាតិញ្ញាណបានខ្ញុំសួរទៀតណាអញ្ចឹងឯងត្រូវអាស្រ័យលើការវឹកហាត់តែម្យ៉ាងប៉ុណ្ណោះដូចជាសាច់ដុំដែលអាចនឹងរឹងបានក៏ដោយសារតែការប្រើប្រាស់វាអញ្ចឹងដែរគាត់ឆ្លើយអូអញ្ចឹងសោះខ្ញុំសាកមើលអញ្ចឹងក្នុងពេលនោះសញ្ជាតិញ្ញាណរបស់ខ្ញុំមិនព្រមប្រាប់ឡើយថាកំពុងមានរឿងអ្វីកើតឡើងចំពោះនឹងខ្ញុំបាទអានេះអាចកំបាំងទី3គឺយើងត្រូវចេះស្គាល់ពីខ្លួនឯងបាទចេះស្គាល់ពីខ្លួនឯងហើយយើងចេះមើលពីមនុស្សដែលនៅជុំវិញខ្លួនយើងឲ្យបានស្ទាត់បាទអញ្ចឹងខ្ញុំសូមអរគុណហើយយើងរង់ចាំទស្សនាស្ដាប់ជាមួយនឹងអាចកំបាំងទី4បន្តទៀតបាទសូមអរគុណ